មានតម្រូវការពាក់ព័ន្ធជាមួយនឹងឡានសំចៃជាប្រភេទ REEV ប្រភេទនេះគឺយើងអាចប្រើសាំងសុទ្ធអគ្គិសនីសុទ្ធក៏ដូចជាប្រភេទ hybrid បានចឹងគឺវាសំចៃមែនតើហើយជាពិសេសគឺកៅអី3ជួរ7កៅអីហ្នឹងហ្មងអីដែលខ្ញុំស្រឡាញ់តម្លៃតែ20000ជាងទេពាក់ព័ន្ធជាមួយនឹងបបងបងណាដែលគាត់មានសមាជិកច្រើនគឺគាត់អាចប្រើជាមួយនឹងឡាននេះបានគឺត្រូវហ្មងសំចៃដឹកបានមនុស្សបានច្រើនប៉ុន្តែបើក្នុងករណីបងបងណាដែលគាត់មានសមាជិកតិចក៏អាចប្រើបានដែរព្រោះដោយសារអីគេកៅអីខាងក្រោយគឺយើងអាចបត់បានស្មើអញ្ចឹងកាន់តែ space កាន់តែទលាយទៀតបើយើងប្រៀបជាមួយនឹងឡាន5កៅអីយើងបត់កៅអី2ទៅអាហ្នឹងវា space វាកាន់តែទលាយជាងឡាន5កៅអីទៀតអញ្ចឹងបងបងអាចមកមើលឡានជាក់ស្ដែងនៅ showroom បានបាទអានេះគឺធានាឲ្យមិនសំចៃបើយើងប្រើម៉ាស៊ីនសាំងសុទ្ធវាចំណាយតែថា5លីត្រចុះក្នុងរយៈចម្ងាយ100គីឡូណាប៉ុន្តែបើយើងប្រើអគ្គិសនីលេសាំងបងប្អូនដឹងស្រាប់ហើយវាកាន់តែមិនសំចៃជាពិសេសអានេះវាមាន option សម្រាប់យើងជ្រើសរើសទៀតនៅពេលដែលយើងប្រើអគ្គិសនីលេសាំងអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាច chat ចូល page បានក៏ដូចជាអញ្ជើញមក showroom ផ្ទាល់មកយើងមានឡានសម្រាប់បងប្អូន test drive ដូចគ្នានៅផ្នែកខាងមុខក្រុមការងារ sale គឺរងចាំបងប្អូន24ម៉ោងបាទអរគុណច្រើន។